វគ្គបណ្ដុះបណ្ដាលស្ដីពីប្រសិទ្ធភាពធម្មពលក្នុងអាគារមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃ អគ្គនាយកដ្ឋានគោលនយោបាយនិងយុទ្ធសាស្ត្រសហការជាមួយវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាបានរៀបចំវគ្គបណ្ដុះបណ្ដាលស្ដីពីប្រសិទ្ធភាពធម្មពលក្នុងអាគារដោយមានអ្នកចូលរួមពីអគ្គនាយកដ្ឋានចំណុះក្រសួងបរិស្ថាននៅព្រឹកថ្ងៃទី 18ខែកក្កដាឆ្នាំ2023នៅទីស្តីការក្រសួងបរិស្ថានគួរឲ្យដឹងថាវគ្គបណ្ដុះបណ្ដាលនេះជាផ្នែកមួយនៃការចូលរួមរបស់ក្រសួងបរិស្ថានក្នុងកម្មវិធីប្រកួតប្រជែងប្រសិទ្ធភាពធម្មពលកម្ពុជាដែលមានក្រសួងចំនួន3ចូលរួមគឺក្រសួងបរិស្ថានក្រសួងរ៉ែនិងធម្មពលនិងក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍មិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេ តែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍